ចាជំរាបសួរមួយទាំងអស់គ្នាអត់សូវបាន review ជាមួយនឹង iPhone ទេឥឡូវថ្ងៃនេះខ្ញុំចេញ review ជាមួយនឹង iPhone ម្ដងណាមួយទាំងអស់គ្នាសម្រាប់ហាងរបស់ខ្ញុំមាន iPhone គ្រប់ប្រភេទដែរមួយចង់បានម៉ូដអីអាចតាក់ទងមកបានណាហើយសម្រាប់នៅក្នុងដៃដែលខ្ញុំកាន់នេះគឺ iPhone 13មួយទាំងអស់គ្នាមកជាមួយនឹង memory ធំមែនទែនណាគឺ memory 256 G និយាយទៅបាទនេះស្អាតខ្លាំងណាស់មួយទាំងអស់គ្នាហើយខ្ញុំមានកាដូថែមជូនច្រើនមែនទែនហើយតម្លៃសមរម្យខ្លាំងណាស់ណាមួយសម្រាប់មួយគ្រាប់នៅក្នុងដៃខ្ញុំនេះតម្លៃត្រឹមតែ339ដុល្លារទេណាមួយហើយខ្ញុំមានតែមួយគ្រាប់ហ្នឹងឯណាតម្លៃល្អហើយនៅខាងក្រោយគេហ្នឹងគឺជា case ហើយបងប្អូនទាំងអស់គ្នា iPhone 13 case cute មែនទែនអញ្ចឹងសម្រាប់ការទិញទូរស័ព្ទពីហាងខ្ញុំហ្មងណាសម្រាប់ iPhone ខ្ញុំមានកាដូថែមច្រើនណាស់បងប្អូនទាំងអស់គ្នាខ្ញុំថែមជាមួយនឹងស្រោមខ្ញុំថែមជាមួយនឹង lens ខ្ញុំថែមជាមួយនឹងឈុតសាកល្អ screen បិទការពារកញ្ចក់អីហ្នឹងគឺខ្ញុំថែមជូនមួយ set ណាអញ្ចឹងសម្រាប់មួយមួយចង់បានអីវ៉ាន់គ្រប់ប្រភេទណាមិនថា iPhone ស៊េរីអីទេអាចតាក់ទងមកបានណានិយាយទៅសម្រាប់អីវ៉ាន់នេះស្អាតខ្លាំងណាស់មួយអើយជាមួយខ្ញុំដាក់កាមេរ៉ាជូនមួយទាំងអស់គ្នាមើលគឺអេក្រង់អីគឺនៅ smooth ណាមួយចាជាមួយខ្ញុំដាក់កាមេរ៉ាជូនអូយញាក់សាច់ចាកាមេរ៉ាគេអីគឺនៅខ្ចីញ៉ាញ់ណាមួយមួយណាចានៃស្រោមរបស់គេអញ្ចឹងបើសិនជាមួយមួយទិញ iPhone 13ហ្នឹងខ្ញុំ free ស្រោមខាងក្រៅនឹងជូនណាអរគុណ។